សួស្តីបងមិនងាយនឹងមកស្អុយម៉េចអីស្អុយមែនក៏អីទៅតើអត់មួយទឹក3ថ្ងៃសោះនោះអត់ទេឃើញមកឯងដូចអត់សប្បាយចិត្តកុំជិតតខ្ញុំនោះវាខូចអាភៀវនោះវាទឿននោះទឿនឥឡូវវាអត់មានអីធ្វើការនោះចាំឲ្យមិនព្រមព្រោះកុំតបផ្សេងទៅតកែខ្ញុំនោះមហាកំរិះកុំព្យូទ័រមួយប្រើគ្នា10នាក់ងាប់ហេអញ្ចឹងបុគ្គលិកផ្សេងចិត្តធ្វើមិនទេចឹងមានធ្វើមិនមកហាងកាហ្វេផឹកកាហ្វេសិនទៅចុះអ្នកផ្សេងទៀតនៅណាបងឃើញតាំងគួយម្នាក់ឯងអា10នាក់ហ្នឹងគឺខ្ញុំនឹងហើយម្នាក់ឯងហ្នឹងតែធ្វើការដល់មុខពូកែម៉េះបងប្រុសខ្ញុំពូកែអីអត់ចង់ដាច់ខ្យល់ហើយហ្នឹងបើចេះចុះចូលកុំព្យូទ័រទេបើជាគេឲ្យធ្វើទៀតមើលទៅចុះកុំព្យូទ័រហ្នឹងអត់តាន់ខូចណាក្តៅដល់អ្នកធ្វើហ្នឹងតាន់បាត់ផងនេះម្ដងខូចនេះម្ដងវីដេអូនោះនិយាយថាឲ្យលុយគេមុនទៀតឥឡូវវាមិនតាន់បានហ្នឹងណាហើយកុំខឹងអីបងកុំឲ្យខូចសម្រស់ញ៉ាំអីតិចតិចសិនទៅអាយឡាតេក៏បានអាយធីក៏បានយីនិយាយថាកពកក្តៅចិត្តជាមួយពួកអាយធីនឹងផងឲ្យខ្ញុំផឹកអាយធីទៀតអញ្ចឹងមកចង់ញ៉ាំអីទៅអឺចង់បានអីគេកាឡាមែលម៉ាគីយ៉ាតុកអីគេនោះហ៎ហើយយ៉ាងនោះថ្លៃប្រមាណទៅហ្នឹងចាមកកៅតែ30,000ទេបងអេថ្លៃម៉េចចូលអាអីគេអាយឡាតេហ្នឹងថ្លៃប៉ុន្មានអាហ្នឹងអូអាហ្នឹងតាម16,000នេះយីអាហ្នឹងក៏ថ្លៃដែរចុះមានអាមួយណាធូរជាងគេឯងមានតែ IT ឯងបានគេហ្វ្រីពីមិនរំលឹកឈ្មោះពួកហ្នឹងទៀតហើយថាកពោកដៅចិត្តជាមួយពួក IT ហ្នឹងផងអឺឈប់សិនឈប់សិនចាហ្វ្រីហ្នឹងអីគេឬអាហ្វ្រីហ្នឹងគេអត់គិតប្រាក់ទេល្អណាស់អញ្ចឹងខ្ញុំយកអាហ្នឹងចុះ IT ក៏ IT ចុះអញ្ចឹងចាចាំតិចអញ្ចឹងណា IT ហ្វ្រីអញ្ចឹងចាំប៉ុណ្ណាក៏ចាំបានដែរ